ឆ្លងនៅតែច្រើនសូមប្រយ័ត្នថ្ងៃនេះខ្មែរយើងមានអ្នកបាត់បង់ជីវិតរហូតទៅដល់14នាក់និងអ្នកឆ្លងថ្មីចំនួន745នាក់បងប្អូនជាទីគោរពរាប់អានបើយោងទៅតាមសេចក្តីប្រកាសរបស់ក្រសួងសុខាភិបាលនៅក្នុងថ្ងៃទី26ខែមិថុនាឆ្នាំ2021ដែលលទ្ធផលនៃការប្រមូលបានបាទពីថ្ងៃទី25ខែមិថុនាឆ្នាំ2021ដើម្បីបង្ហាញចែកជូនបងប្អូនមហាជនឲ្យបានជ្រាបករណីកូវីដនៅតែជារឿងមួយក្តៅគគុកដែលករណីឆ្លងនឹងនៅតែមានចំនួនច្រើនហើយអ្នកបាត់បង់ជីវិតនឹងនៅតែមានចំនួនច្រើនគួរឲ្យព្រួយបារម្ភនិងគួរឲ្យកត់សម្គាល់នៅមួយរយៈចុងក្រោយនេះដូច្នេះបងប្អូនប្រជាពលរដ្ឋទាំងអស់បើសិនជាមានអាការៈរោគណាមួយសង្ស័យសូមប្រញាប់ផ្ដល់បាទសំណាក់និងធ្វើតេស្តសំណាក់ដើម្បីរោគមេរោគ COVID-19 ជាបន្ទាន់និងព្យាបាលឲ្យទាន់ពេលវេលាដើម្បីទប់ស្កាត់និងកាត់ផ្ដាច់នៃប្រភពចម្លងនៃជំងឺ COVID ក៏ដូចជាចូលរួមសហការឲ្យបានមឹងម៉ាត់ដើម្បីជំរុញទៅដល់នៃការកាត់ផ្ដាច់នៃប្រភពចម្លងនិងត្រូវតែផ្ដល់នូវព័ត៌មានឲ្យបានជាក់លាក់និងច្បាស់លាស់បាទចំពោះអ្នកជាប់ពាក់ព័ន្ធផ្ទាល់និងប្រយោលជាពិសេសសម័យខ្លួនឯងធ្លាប់ទៅកន្លែងណាខ្លះហើយនៅពេលដែលសង្ស័យហើយបាទសូមមេត្តាកុំធ្វើខ្លួនឯងឲ្យជាប់ពាក់ព័ន្ធជាមួយនឹងអ្នកដទៃបង្កើតឲ្យមានហានិភ័យនៅក្នុងករណីឆ្លងរីករាលដាលនៃជំងឺនេះបាទយោងទៅតាមសេចក្តីជូនដំណឹងរបស់ក្រសួងសុខាភិបាលនៃព្រះរាជាណាចក្រកម្ពុជានៅក្នុងថ្ងៃសៅរ៍ទី10ទី26ខែមិថុនាឆ្នាំ2021នេះបានបញ្ជាក់ពីករណីរោគឃើញករណីវិជ្ជមាននៃជំងឺ COVID ថ្មីចំនួន745នាក់គណៈអ្នកជាសះស្បើយចំនួន670នាក់និងករណីបាត់បង់ជីវិតចំនួន14ករណីផងដែរសូមជម្រាបផងដែរថានៅក្នុងសេចក្តីជូនដំណឹងរបស់ក្រសួងសុខាភិបាលនៅក្នុងថ្ងៃទី25ខែមិថុនាឆ្នាំ2021រកឃើញអ្នកឆ្លងថ្មីចំនួន745នាក់និងអ្នកជាសះស្បើយចំនួន670នាក់និងបាត់បង់ជីវិតចំនួន14នាក់ផងដែរករណីឆ្លងនៅក្នុងព្រឹត្តិការណ៍សាគម20កុម្ភៈមានការកើនឡើង683ករណីនិងអ្នកដំណើរមកពីបរទេសចំនួន62ករណីគិតត្រឹមព្រឹកថ្ងៃទី26ខែមិថុនាឆ្នាំ2021អ្នកឆ្លងសរុបកើនឡើងដល់46810នាក់អ្នកជាសះស្បើយកើនឡើងដល់41439នាក់និងអ្នកបាត់បង់ជីវិតចំនួន523នាក់ផងដែរកំណត់សង្កល់ក្រសួងសុខាភិបាលនៃព្រះរាជាណាចក្រកម្ពុជាលោកបានផ្ញើលទ្ធផលនិងទម្រង់ស្នើសុំធ្វើពិសោធន៍គ្រប់ករណីវិជ្ជមាននៃជំងឺ COVID និងករណីជាសះស្បើយនៅមន្ទីរសុខាភិបាលនៃរដ្ឋបាលរាជធានីកែបនៃមន្ទីរពេទ្យព្យាបាលជំងឺ COVID និងមណ្ឌលព្យាបាលជំងឺ COVIDគម្រិតស្រាលនឹងតាមប្រព័ន្ធអេឡិចត្រូនិកដើម្បីធ្វើការគ្រប់គ្រងរួចហើយដោយក្រសួងសុខាភិបាលក៏បានបន្តជូនដំណឹងដល់សាធារណជនអំពីការវិវត្តនៃបញ្ហាសុខភាពតាមរយៈប្រព័ន្ធគេហទំព័រ Facebook របស់ក្រសួងសុខាភិបាលឬក៏គេហទំព័រមានសម្ភារៈអប់រំបានដែលមានអាចចេញឬក៏ទាញយកមកប្រើប្រាស់បានសម្រាប់ព័ត៌មានបន្ថែមសូមទំនាក់ទំនងមកកាន់លេខទូរស័ព្ទទាន់ហេតុការណ៍hotline របស់ក្រសួងសុខាភិបាល115ដោយឥតគិតថ្លៃឬក៏ទំនាក់ទំនងទៅកាន់លេខទូរស័ព្ទបាត់ផ្ទាល់របស់ក្រសួងសុខាភិបាលនៃព្រះរាជាណាចក្រកម្ពុជា012825និង424ឬក៏012488និង981ឬ012836និង868ផងដែរដូចជានៅព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីបន្ថែមទៀតសូមមេត្តាជួយ Subscribe និង Like ខ្ញុំបាទសូមអរគុណនិងសូមគោរពលា